ថៃកំពុងតែវឹកវរនៅក្នុងភាគខាងត្បូងពុកម៉ែបងប្អូនក្រោយផ្ទុះការវាយប្រហារធំធំពីកន្លែងផ្សេងគ្នាក្នុងថ្ងៃតែមួយបាទអរលោកលោកស្រីអ្នកនាងកញ្ញាអ្នកតាមដានទស្សនា Channel YouTube ពូមុលសូមកុំភ្លេចជួយ Subscribe Channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីគោលរំលឹកឡើងវិញថាអំពើហិង្សានៅក្នុងភាគខាងត្បូងនៃប្រទេសថៃអត់ថមថយនោះទេពលគឺកើតមានការវាយប្រហារជាបន្តបន្ទាប់ ជាពិសេសកាលពីរាត្រីថ្ងៃសុក្រទី26ខែមិថុនាឆ្នាំ2026ក៏កើតមានការវាយប្រហារធំធំចំនួន2ខេត្តផ្សេងគ្នារុញច្រានស្ថានភាពឲ្យកាន់តែវឹកវរខ្លាំងឡើងខ្លាំងឡើង ការវាយប្រហារទី1គឺកើតឡើងនៅក្នុងភូមិកៅឌិននៃឃុំផាគូស្រុកធុងយ៉ាងដេងខេត្តប៉ាតានី ដោយគ្រាប់បែកមួយគ្រាប់មានទម្ងន់15គីឡូក្រាមបានផ្ទុះនៅមុខសាលាសាសនាមួយបណ្ដាលឲ្យអ្នកភូមិ4នាក់រងរបួសធ្ងន់កងកម្លាំងសន្តិសុខថៃបានបញ្ជាក់ថាគ្រាប់ទាំងនោះត្រូវបានគេប្លង់ចោលនៅចិញ្ចើមផ្លូវហើយចង្អុលចំចំទៅក្រុមផ្ដាច់ខ្លួនថាជាអ្នកនៅពីក្រោយរឿងនេះ វាជារឿងមួយដែលសម្រាប់ពួកគេធ្វើក្នុងគោលបំណងបង្កភាពចលាចលដល់ប្រទេសថៃទាំងស្រុងចំណែកឯការមួយវាយប្រហារមួយទៀតនោះគឺកើតឡើងនៅក្នុងខេត្តយ៉ាឡាជាស្នាដៃរបស់ក្រុមផ្ដាច់ខ្លួនដូចគ្នាដែលពួកគេ មួយក្រុមមានគ្នា8ទៅ10នាក់ប្រដាប់ដោយកំភ្លើងវែងស្លៀកពាក់បន្លំជាឯកសណ្ឋានយោធា បានដុតបំផ្លាញរថយន្តដឹកទំនិញមួយគ្រឿងខ្ទេចទាំងស្រុងផងដែរមុនការវាយប្រហារនោះពួកគេបានបិទផ្លូវលេខ410ដែលតភ្ជាប់ពីខេត្តយ៉ាឡាទៅតំបន់បាត់ឡងរួចពួកគេក៏ឃាត់រថយន្តដឹកទំនិញធុនធំមួយគ្រឿងឲ្យឈប់ដែលនោះជារថយន្តរបស់ក្រុមហ៊ុនដឹកជញ្ជូនទំនិញពីក្រុងបាងកកទៅហាតយ៉ៃនិងបេតុងដោយមានផ្ទុកអង្ករចំនួន250ការុងរួមជាមួយនឹងទំនិញប្រើប្រាស់និងគ្រឿងក្រៀមក្រៀមជាច្រើនទៀតចុងក្រោយពួកគេក៏ដុតកំទេចរថយន្តនោះ តែម្ដងទៅបង្កជាការផ្ទុះយ៉ាងកក្រើកថែមទៀតផងនៅក្នុងពេលនោះមិនមែនជារឿងធម្មតាឡើយអំពើហិង្សានៅក្នុងភាគខាងត្បូងនៃប្រទេសថៃស្រាប់តែក៏ក្រើកខ្លាំងឡើងខ្លាំងឡើងក្នុងរយៈពេលថ្មីថ្មីនេះ ជាពិសេសនៅក្នុងខែមិថុនានេះតែម្ដង វាគឺជារឿងមួយដែលមិនអាចនឹកស្មានដល់គឺវាសឹងតែរាល់ថ្ងៃតែម្ដងបងប្អូនណាបាទ ចំនួនប្រដាប់អាវុធដ៏រ៉ាំរ៉ៃរវាងខៀកភាគខាងត្បូងប្រទេសថៃ គឺកើតឡើងនៅក្នុងខេត្តចំនួន4ដូចជាណារាធិវ៉ាត់ប៉ាតានីយ៉ាឡាសង្ខាដែលអូសបន្លាយអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយ ដោយមានឫសគល់ចេញពីប្រវត្តិសាស្ត្រនយោបាយនិងសាសនាយោងតាមតួលេខចុងក្រោយនៃក្រុមស្រាវជ្រាវ Deep South Watch គិតចាប់តាំងពីឆ្នាំ2004មកដល់ពេលនេះមានមនុស្សស្លាប់នៅក្នុងអំពើហិង្សានេះមានជាង500នាក់គណៈជាង13500នាក់ទៀតរងរបួសបាទលោកលោកស្រីអ្នកនាងកញ្ញាគួររំលឹកឡើងវិញថាចំនួននៅភាគខាងត្បូងនៃប្រទេសថៃនេះគឺកើតមានចាប់តាំងពីឆ្នាំ2004មកម្លេះមកដល់ឥឡូវនេះគឺវាច្រើនទសវត្សរ៍ណាស់មកហើយថៃមិនអាចក្នុងការគ្រប់គ្រងនិងដោះស្រាយបញ្ហានៅក្នុងប្រទេសរបស់ខ្លួនបានផងមិនត្រឹមតែប៉ុណ្ណោះក្នុងការចំនួននិងការថាចំនួនផ្ទៃក្នុងរបស់ពួកគេនេះបានធ្វើឲ្យមនុស្សជាតិបាត់បង់ជីវិតរហូតទៅដល់500នាក់ទៅហើយបងប្អូនហើយមិនត្រឹមតែប៉ុណ្ណោះមានមនុស្សជាង10000នាក់ដែលត្រូវបានរងរបួសដោយក្រុមឧទាមផ្ដាច់ខ្លួននៅភាគខាងត្បូងនេះដែលរឿងនេះកើតចេញពីវិបត្តិនយោបាយនិងជាជំនឿសាសនាផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាដែលបានតាមដានស្ដាប់ Channel YouTube ពូមុលសូមកុំភ្លេចជួយ Subscribe ដើម្បីទទួលបានជំព័ត៌មានថ្មីថ្មីសម្រាប់ព័ត៌មានមួយនេះបងប្អូនអស់លោកលោកស្រីមានការពេញចិត្តឬមិនពេញចិត្តយ៉ាងណាសូមកុំភ្លេចជួយ comment ខាងក្រោមដើម្បីស្ថាបនាបន្ថែមទៀតចំពោះខ្ញុំបាទជាអ្នកអានសារព័ត៌មាន នៅក្នុងពេលនេះបាទសូមអរគុណពុកម៉ែបងប្អូនធំធំមែនតើបងប្អូនណាបាទអឺយើងខ្មែរដូចគ្នាត្រូវជួយកែប្រែគ្នានៅចំណុចខ្វះខាតបើសិនជាមានអ្វីដែលមិនល្អអាចជួយបន្ថែមឬក៏អាចជួយណែនាំបានបងប្អូនអាច chat នៅខាងក្រោមនឹងបានណា។